នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីឈើចាប់ដល់ទៅ3ប្រទេសផ្សេងគ្នាទេបុព្រឹកដាក់មួយបតកំសត់ដល់ fan អន្លង់អន្លូចតាមពិសេសមានវត្តមានតារា Facebook ល្បីឈ្មោះចេតាថែមទៀតផងមួយរយៈពេលចុងក្រោយអ្នកគ្រប់ត្រួតធ្លាប់តែឃើញទេបុព្រឹកច្រៀងនិងបញ្ចេញស្ទីលរាំបែបញាក់កន្ត្រាក់អារម្មណ៍តែថ្ងៃនេះមកផ្លៃផ្នែកជាមួយស្នាដៃថ្មីឆ្នាំ2020តាមរយៈបទចម្រៀងមនោសញ្ចេតនាមួយបទស្ដាប់ហើយអន្លង់អន្លូចតាមតែបុព្រឹកតែម្ដងបទដែលទើបនឹងចេញមានចំណងជើងថាសំពេលឈឺចាប់ម្នាក់ឯងរៀបរាប់ពីទុក្ខសោកមនុស្ស3នាក់ដែលបានជួបប្រទះរឿងរ៉ាវក្នុងជីវិតស្នេហារបស់ពួកគេទៀតសោតបទចម្រៀងរបស់ទេបុព្រឹកមួយបទនេះក៏មានការចូលរួមសម្ដែងពីកញ្ញាឈិតសវណ្ណបញ្ញានិងតារា Facebook ល្បីឈ្មោះនៅប្រទេសបារាំងចេតាថែមទៀតផងចំណុចពិសេសនោះគឺរៀបរាប់រឿងរ៉ាវស្នេហាបាក់បីរបស់ពួកគេទាំង3បានផ្ដិតយកពីទិដ្ឋភាពប្រទេស3ផ្សេងគ្នាដូចជាប៉ារីសស្វីសនិងទន្លេទឹកកកផងដែរតាមរយៈសកម្មភាពក្នុងវីដេអូពិតជាប្លែកភ្នែកខ្លាំងទេសភាពគឺស្អាតអមជាមួយនឹងការសម្ដែងយ៉ាងប៉ិនប្រសប់របស់តារាទាំង3ដួងធ្វើឲ្យแฟนៗជាច្រើនលន់មាត់សរសើរតែម្ដងចាបទចម្រៀងមួយបទដែលទៅតែចាញ់របស់កញ្ញាទេបុព្រឹកដែលមានចំណងជើងថាសំពេលឈឺចាប់ម្នាក់ឯងបានទេគឺពិតជាប្លែកអារម្មណ៍ខ្លាំងដោយបទចម្រៀងនេះមានការចូលរួមសម្ដែងពីសំណាក់បងស្រីឈិតសវណ្ណបញ្ញាជាមួយនឹងចេតាផងដែរចាបងប្អូនអាចទស្សនាវីដេអូចម្រៀងនេះបានដោយចូលទៅក្នុង YouTube Channel ផ្លូវការរបស់ទេបុព្រឹងឬមួយក៏ចុចនៅលើ link ក្នុង description ដែលនាងខ្ញុំបានដាក់ជូនបងប្អូនទាំងអស់គ្នាក៏បានដែរចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា